អញ្ចឹងរូបនេះអឺដល់ខែស្វាយដល់ខែតរេនហើយយើងឃើញរូបនេះយើងឲ្យគាត់តមវាដូចជាពិបាកបន្តិចអ្នកជំងឺយើង A1C លើស10អីឲ្យគាត់តមស្វាយតមតរេនមកចេញដូច្នេះអឺក្នុងនាមជាគ្រូពេទ្យយើងអាចនិយាយហងសរសេរផងជាលាយលក្ខណ៍អក្សរថាទាំងអស់នេះគឺសម្បូរស្ករអញ្ចឹងបើសិនជាចង់ពិសាទទួលទានត្រូវកម្រិតតិចតួចមែនតើយើងហូបតែមួយបាទបើថាចង់តរេនថ្ងៃហ្នឹងតរេនមួយដុំបាទកុំឲ្យមកក្លែបណាបើចង់ស្អែកចាំហូបស្វាយជាងយើងធ្វើបានអត់ប៉ុណ្ណឹងខណៈយើងនិយាយអំពីទំហំនៃអាហារដែលមានស្ករខ្ពស់អញ្ចឹងយើងត្រូវបរិមាណតិចតួចមែនតើបើមិនអញ្ចឹងទេប្រហែសហើយបើអញ្ចឹងជួយចុចផងក្រោយអាហារណាជួយចុចផងមុនអាហារជួយមកតាមដាន A1C ផងអញ្ចឹងរូបភាពនេះមិនមែនមានន័យថាឲ្យអ្នកជំងឺតមដាច់ខាតទេឲ្យគាត់តមបាយមិនឲ្យគាត់តមនំប៉័ងមិនឲ្យគាត់តមដលងមិនគឺយើងកម្រិតទំហំដឹងថារូបមួយនេះគឺជារូបរសើបនៃស្ករអញ្ចឹងឲ្យគាត់ចេះរសើបផងកុំចិត្តហ៊ានច្រើនពេកមួយថ្ងៃ4ពេលអី3ពេលអីអញ្ចឹងទុកស្អែកខ្លះផង។